សូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានថ្ងៃនេះយើងយកមុខម្ហូបឆាពូតជាមួយផ្សិតនិងសាច់គោនេះបាទបងប្អូនមុនដំបូងបងប្អូនយើងដាក់ខ្លាញ់តបមកយើងដាក់ខ្ទឹមហើយនិងម្ទេសថ្ងៃនេះម្ទេសរឿងច្រើនតិចហ៎បងប្អូនឆាសាច់គោជាមួយសាច់ពីពូតបន្តោពូតហ៎បងប្អូនអូដាក់វ៉ោរបស់បងប្អូនឥឡូវដាក់សាច់គោដាក់សាច់គោបងប្អូនហើយបន្ទាប់មកយើងដាក់ទឹកត្រីបងប្អូនដាក់ទឹកត្រីតបឯណាពូបន្ទាប់មកទៀតយើងដាក់ប៊ីចេងតាមទៀតយើងដាក់ស្ករសតោះមកយើងភ្លុកពីឈរហ្នឹងបាយពួរឥឡូវយើងដាក់ពូតហើយនឹងចាត
Sống lại nó phân cho phố bóng ổn là bàn chạy sản áo vịt ổn dưỡng nhóm. Sống ổn phân nâng ổn đẹp phân. Chọc.